ក្រុមទៀតណែតោះក្រាញ់នេះតែអាយុចាប់អាចកូនទៅលោញក្រាញ់ខ្លាតោហ្នឹងបងនេះចាប់បានរបាយទឹកគឺចាប់បានដៃដៃបងដៃមួយបងដៃមួយបាទចាប់បងដៃមួយបងដៃវិញឈ្មោះនំពូឈ្មោះនំពូហើយព្រៀងអេបាក់ណៅហេះហើយព្រៀងហើយបាច់តែកៅហើយព្រៀងហ្នឹងដៃបានណាពីបងបានដៃហ្នឹងលើកដៃចេញទៅហើយលៀងអ្នកទឹកណាហើយចូលទៅនេះចូលចាប់បានតែរដាក់ពូអឺអត់មានមែននេះចាប់បាននេះបងប្អូនមកលោយហ៊ឹមទៀតអស់ចូលយីយីចាប់តោនេះចៃបងចូលណេះណេះចាប់ល្អយកមរចាប់បានត្រង់នេះមកខាងលៀងរត់បាត់រត់បាត់
រៀងធំអស់រៀងទៀតនេះទូចរ៉ៃរ៉ៃមកអស់ណែរ៉ៃហ៎ចូលមួយបាត់មកជូនពួកខាងពេជ្រមកខាងមកពួកតិចចាំមកចាប់ជូនជូនមិនខាយពួកមិនខាយពួកហើយបានពួកច្រើនពួកតែកុកអស់ហ៎ខាងខាងដកអានដកអានតាយូទូបាត់ទឹកពួកចូលចូលចូលបងៗចូលបាត់ទៀតបាត់ចូលទៀតបងមកចូលទៀតបាត់ទៀតអោះ flip បាក់ចាប់អស់លុយចាប់ខ្លួនមើលរីកគុកតិចចាប់ណាលុយអត់មានយ៉ាងណាខ្ញុំថាវាបាក់ហើយអរគុណច្រើនខ្ញុំបានទៅបាទនេះ